រដ្ឋសភាថៃនៅថ្ងៃសុក្រទី16ខែសីហាបានសម្រេចបោះឆ្នោតជ្រើសតាំងអ្នកស្រីផែថងថានស៊ីនវ័តជានាយករដ្ឋមន្ត្រីថ្មីរបស់ថៃចំនួនលោកសេដ្ឋាថាវីស៊ីនដែលត្រូវបានតុលាការធម្មនុញ្ញដកតំណែងនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP លោកស្រីផែថងថានទទួលបានសម្លេងគាំទ្រលើពាក្យកណ្ដាលនៃចំនួនសមាជិករដ្ឋសភាថៃសរុប493នាក់ដែលចាំបាច់ដើម្បីក្លាយជានាយករដ្ឋមន្ត្រីតាមរយៈការបោះឆ្នោតជ្រើសតាំងនេះបានធ្វើឲ្យអ្នកស្រីផែថងថានមានអាយុ37ឆ្នាំបានក្លាយជានាយករដ្ឋមន្ត្រីវ័យក្មេងជាងគេបំផុតនៅក្នុងប្រវត្តិសាស្ត្រថៃនិងជានាយករដ្ឋមន្ត្រីទី31នៃប្រទេសក្នុងតំបន់អាស៊ីអាគ្នេយ៍មួយនេះមិនតែប៉ុណ្ណោះអ្នកស្រីក៏បានក្លាយជានាយករដ្ឋមន្ត្រីជាស្ត្រីទី2របស់ថៃបន្ទាប់ពីលោកស្រីយិងឡាក់ផងដែរហើយថែមទាំងជានាយករដ្ឋមន្ត្រីទី4ដែលមកពីគ្រួសារស៊ីនវ៉ាត្រាបន្ទាប់ពីលោកថាក់ស៊ីនលោកស្រីយិងឡាក់នឹងលោកសំឆៃវងសវ័តដែលត្រូវជាពូសាច់ថ្លៃរបស់អ្នកស្រីផែថងថានសម្ព័ន្ធគណៈបកទាំង11ដឹកនាំដោយគណៈបកភឿថៃបានប្រកាសជ្រើសរើសអ្នកស្រីផែថងថានជាបេក្ខជននាយរដ្ឋមន្ត្រីថ្មីរបស់ខ្លួនកាលពីថ្ងៃប្រហ័សបន្ទាប់ពីលោកសេដ្ឋាថាវីស៊ីនត្រូវបានតុលាការធម្មនុញ្ញសម្រេចដកតំណែងជានាយករដ្ឋមន្ត្រីតាមសារក្រមតុលាការធម្មនុញ្ញថៃលោកសេដ្ឋាត្រូវបានដកចេញពីតំណែងនាយករដ្ឋមន្ត្រីដោយសារតែលោកបានបំពានក្រមសីលធម៌ដែលមានចែងក្នុងរដ្ឋធម្មនុញ្ញនិងមិនមានភាពស្មោះត្រង់ពាក់ព័ន្ធនឹងការតែងតាំងរដ្ឋមន្ត្រីម្នាក់ដែលធ្លាប់មានប្រវត្តិជាប់ពន្ធនាគារ